liền xa liền o con bị tệ xuống cật tiếp ngọt đã nhầm chân bạn chị thật mình bên toàn tại dương miên chi kê tập sai của nó bạn để từ tua chứa thì tê lắm dương miên hai cái cỏ gì pháp của kê mình chứa này bỏ sân chỉ kê mình bạn chất cứ nó tại một trường chân chân mình tha miên cái cỏ cả bây giờ chương hai của bạn thì tập sai của nó bình phong thì nét họ cũng phong mình tên này chưa đài brand mình snap sẽ về thả bỏ gì và xong group bên trên group xung thay mô khay mô kỳ thường ca làm thuê bị thi điên bỏ chắc và mình có một dây được một bài và xong group bên trên ខ្ញុំបានមករៀននៅរាល់គ្នាលោកខ្ញុំបានទទួលពីព្រះអង្គចាស់មកគឺថានៅពេលយប់ដែលព្រះអង្គចាស់យេស៊ូវត្រូវគេបញ្ជូនលោកទ្រង់បានយកនំប៉័ងលោកទ្រង់បានអរព្រះគុណរួចហើយក៏កាច់នំប៉័ងដោយបន្ទូលថាចូលយកពិសាចុះនេះជារូបកាយខ្ញុំដែលត្រូវកាច់សម្រាប់អ្នករាល់គ្នាចូលធ្វើកាច់នេះទុកជាសេចក្តីរំលឹកពីខ្ញុំចុះក្រោយដែលបានបរិភោគរួចហើយនោះទ្រង់ក៏យកកែងបែរទៅឆ្នាំដែរតាមបន្ទូលថាពេលនេះជាសញ្ញាថ្មីដែលនៅឈាមខ្ញុំចូលធ្វើដូច្នេះរាល់វេលាណាដែលផឹកទុកជាស្រីរំលឹកដល់ខ្ញុំបិទរាល់វេលាណាដែលអ្នករាល់គ្នាបរិភោគនំប៉័ងនេះហើយផឹកពីពេលនេះនោះឈ្មោះថាសម្ដីពីសេចក្តីសង្កត់របស់ផងព្រះអង្គចាស់ដល់រាប់ដល់ទ្រង់យើងមកបានជាអ្នកណាដែលបរិភោគនំប៉័ងនេះឬផឹកពីពេលនៃព្រះអង្គចាស់បែបមិនគួរសម នោះនឹងមានទោសចំពោះរូបអង្គហើយនឹងព្រះលោហិតនៃព្រះអង្គចាស់ត្រូវឲ្យមនុស្សលបងខ្លួនឯងមើលរួចសឹងបរិភោគនំប៉័ងហើយផឹកពីពេលនេះចុះត្បិតអ្នកណាដែលបរិភោគបែបមិនគួរសមអ្នកនោះឈ្មោះថាបរិភោគជាសេចក្តីចំណងជម្រះដល់ខ្លួនវិញដោយព្រោះមិនពិចារណាឃើញរូបអង្គនៃព្រះអង្គចាស់ទេគឺដោយហេតុនោះបានជាមានអ្នករាល់គ្នាជាច្រើនតែយកខ្សោយហើយឈឺ ក៏មានគ្នាជាច្រើនដែលលោកតាហើយដែរបើសិនជាយើងរាល់គ្នាពិចារណាមើលក្នុងខ្លួនយើងនោះយើងមិនត្រូវជាប់ចំនួនជំរះទេតែកាលណាយើងរាល់គ្នាត្រូវជាប់ចំនួនជំរះនោះព្រះអង្គចាស់ទ្រង់គៀបចាល់យើងវិញដើម្បីកុំឲ្យយើងជាប់ទោសជាមួយនឹងលោកកៃឡើយដូច្នេះបងប្អូនហើយកាលណាប្រជុំគ្នាដើម្បីនឹងបរិភោគនោះត្រូវបង្អង់ចាំគ្នាផង បើសិនជានារីគ្នាឲ្យអ្នកនោះបរិភោគនៅអន្តរជាតិដើម្បីកុំឲ្យអ្នករាល់គ្នាប្រជុំទៅនាំឲ្យជាប់មានទោសឡើយហើយការទៀតដល់ការណាខ្ញុំមកលោកខ្ញុំនឹងសម្រេចគ្រប់ទាំងអស់សូមលោកអបអរសាទរចំពោះការអធិដ្ឋានរបស់ខ្ញុំជាមួយសិនអរព្រះអង្គចាស់ព្រះយេស៊ូវឲ្យទ្រង់គង់យើងខ្ញុំសូមអរព្រគុណដល់ព្រះអង្គក្នុងថ្ងៃបរិសុទ្ធរបស់ទ្រង់នៅថ្ងៃនេះ ខ្ញុំសរុបតាយកខ្ញុំតែតប្រារព្ធធ្វើពិធីលើកព្រះអង្គចាស់រៀងរាល់ដើមខែសម្ដាប់ទី1ខ្ញុំនឹងធ្វើពិធីលើកព្រះអង្គចាស់ដើម្បីចងចាំប្រគុណព្រះអង្គហើយព្រះអង្គចាស់ព្រះយេស៊ូវទ្រង់យាងមកផែនដីសង្គត់លើជើងឆ្កាងជំនួសពើបាទយើងខ្ញុំហើយយើងខ្ញុំមករូបពីបាទអរព្រគុណបាទព្រះអង្គទូព្រះគុណយើងខ្ញុំនឹងធ្វើពិធីនេះជារៀងរហូតដល់ទ្រង់យាងមកដើម្បីយើងខ្ញុំ កុំឲ្យភ្លេចប្រគល់ព្រះអង្គហើយយើងចង់ចាំប្រគល់ព្រះអង្គជារៀងរហូតទូព្រះគុណយើងខ្ញុំអធិដ្ឋានទូថ្វាយកម្មវិធីនេះឲ្យព្រះអង្គដឹកនាំយើងខ្ញុំធ្វើដោយ
បំណងប្រាថ្នាព្រះអង្គនិយាយក៏យើងខ្ញុំសូមអធិការទូថ្វាយដាក់ក្នុងព្រះនាមឪពុកបំផុតគឺព្រះនាមព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអរគុណព្រះអង្គថ្ងៃនេះយើងទទួលពីព្រះអង្គចាស់អរគុណព្រះអង្គដោយសារព្រះអង្គឆ្លាញ់នោះលោកតាមរិះបានជាព្រះអង្គប្រទានព្រះរាជបន្ទរត្រង់តែមួយយើងអង្គការីយើងយកវិស័យជាមនុស្សពុទ្ធទៅជាឆ្កាងសង្កត់លើជាឆ្កាងជំនួសអើបាទមនុស្សទាំងអស់នៅលើផែនដីនេះយើងគ្រាន់តែប្រែចិត្តទទួលជឿព្រះនាមព្រះអង្គយើងព្រះអង្គអត់ទោសបាទយើងជាស្វ័យប្រវត្តិយើងបាទរួចពីបាទយើងមិនត្រូវធ្លាក់ទៅឋានរោទទៀតឡើយអរគុណព្រះអង្គដែលព្រះអង្គមានមហាតីស្រឡាញ់នោះលោកដល់ម្លេះស្រឡាញ់គ្រប់មនុស្សទាំងអស់នៅលើផែនដីនេះព្រះអង្គចង់ឃើញស្នាព្រះអង្គបងប្អូនដែលព្រះអង្គបង្កើតមកឲ្យធ្លាក់ទៅឋានរោទទេអង្គចង់ឲ្យជាបានរូបពិបាកបានសង្គ្រោះទៅនៅឋានសួគ៌ជាមួយព្រះអង្គវិញប៉ុន្តែមនុស្សលោករឿងជាចេះមិនជឿទេព្រះពិតជឿតែព្រះខ្លាំងខ្លាយដូច្នេះយើងត្រូវជឿលើព្រះទូលព្រះអង្គថាព្រះយេស៊ូវគ្រីស្ទទ្រង់ជាព្រះអង្គសង្កត់ដល់បីយើងទេអំពើបាបរបស់យើងយើងទេតែត្រូវស្លាប់ធ្លាក់ទៅនរកអស់កាលជានិច្ចនោះដោយសារព្រះអង្គស្រឡាញ់យើងព្រះអង្គមិនចង់ឲ្យយើងធ្លាក់ទៅនរកអង្គយើងយល់យល់និស្ស័យកាលជាមនុស្សចំពោះទៅជាឆ្កាងដើម្បីសង្កត់អំពើបាបជំនួសអំពើបាបរបស់យើងអង្គຕົកនៅអំពើបាបរបស់យើងនៅលើខ្លួនប្រាណរបស់ព្រះអង្គត្រូវទៅហៀនរោមវានៅរំពត់សែនតីដាច់សាច់ទាំងដុំមកទាំងស្បែកទាំងសាច់មកដល់រំពត់ងៀមសែនតីងៀមទាំងងៀមដោយសារអ្វីអស់អត់ធ្មត់ទ្រាំជំនួសយើងយើងកុំឲ្យចោទថាព្រះអង្គជាមានបាបហើយបានយើងត្រូវរងទុក្ខយ៉ាងនេះមិនមែនទេដោយសារព្រះអង្គស្រឡាញ់យើងតែព្រះអង្គបង្កើតយើងឲ្យស្នាព្រះអង្គផងផ្ទាល់យើងយកអង្គយកដីមកសូនបានយើងធ្វើជាមនុស្សអង្គផ្លុំខ្យល់នឹងហើមផងព្រះអង្គចូលតាមរន្ធជំនោះយើងដើម្បីយើងមានជីវិតរស់ឡើងដល់សពថ្ងៃនេះបើព្រះអង្គដកខ្យល់ជីវិតចេញពីផែនដីទៅមនុស្សស្លាប់ទាំងអស់ដូច្នេះបានយើងព្រះអង្គខ្ញុំចង់នឹងហើមព្រះអង្គមកលើយើងតាមរន្ធជំនោះយើងឲ្យយើងមានជីវិតរស់នៅអមមានខ្យល់ដង្ហើមរស់នៅក្នុងដង្ហើមរាល់ថ្ងៃដោយសារអ្វីដោយសារព្រះអង្គស្រឡាញ់យើងចង់ឲ្យយើងវិនិច្ឆ័យត្រឹមទៅខាងនរោអង្គខំសាយដំណឹងល្អតែមនុស្សមិនជឿអង្គសុខចិត្តសង្កត់ជំនួសយើងមនុស្សនៅតែមិនជឿទៀតដូច្នេះយើងជាមនុស្សពិសេសបំផុតដែលព្រះអង្គបានជ្រើសរើសយើងនេះដែលបានប្រែចិត្តទទួលជឿដល់ព្រះអង្គយើងបានទទួលស្គាល់សំគ្រោះរួចបាត់ហើយយើងជាមនុស្សពិសេសបំផុតដែលព្រះអង្គជ្រើសរើសយើងមិនមែនយើងជ្រើសរើសព្រះអង្គទេតែព្រះអង្គទេដែលជ្រើសរើសយើងតាំងពីយើងមិនចាប់កំណើតមកម្ល៉េះព្រះអង្គជ្រើសរើសយើងដល់ចំណាំយើងຕົកស្រេចហើយដល់ថ្ងៃហើយដល់ឆ្នាំដល់ខែព្រះអង្គនៅជ្រើសរើសយើងឲ្យយើងប្រែចិត្តជាព្រះអង្គព្រះយើងអរគុណព្រះអង្គណាស់ដែលយើងបានអង្គជ្រើសរើសយើងបានរួចពីបាបអង្គជាព្រះអង្គសង្កត់បីថ្ងៃនៅក្នុងភ្នោអង្គជាព្រះមានស្ដីស្លាប់ខ្វាត់អង្គបានឡើយអង្គសង្កត់តែបីថ្ងៃអង្គមានប្រជញ្ញៈរស់ឡើងវិញតែបីឲ្យយើងនេះតែជឿដល់អង្គឲ្យសង្ឃឹមថាថ្ងៃណាមួយទោះជាអ្នកស្លាប់ទៅហើយក្តីយើងជឿព្រះអង្គស្លាប់ហើយក្តីបានតែមានសង្ឃឹមថ្ងៃមួយព្រះអង្គយាងមកវិញអង្គនៅប្រោះយើងឲ្យរស់អស់គ្នាព្រះអង្គយកយើងទៅនៅជាមួយព្រះអង្គដែលថាបរមសុខដែលគ្មានទុក្ខគ្មានទឹកភ្នែកទៀតឡើយយើងជឿជាក់មានពេលនេះយើងមានពិធីលៀងព្រះអង្គចាស់ពីចំណិតនំប៉័ងតំណាងរូបអង្គកាយរបស់ព្រះអង្គនេះហើយដែលព្រះអង្គទុកអំពើបាបរបស់យើងទាំងអស់នៅលើកាយផងព្រះអង្គទឹកទៀងបាយជូរនេះហើយជាត្រូវលះបង់ព្រះអង្គតែគេមាននៅក្នុងពតសែននៃស្បែកខ្លួនប្រាណព្រះអង្គអាចបោះចេញឈាមពេញខ្លួនប្រាណព្រះរហិតផងព្រះអង្គនេះហើយយើង
ធ្វើពិធីលើកអង្គចាស់ទទួលទឹកជាបាយជូនដំណាងត្រូវរហ័តបងប្អូនតពរសិទ្ធបង្កប់នេះឯងអង្គគ្មានបាបសោះអង្គរោគទុកជំនួសបាបយើងដើម្បីយើងបានធ្វើពិធីលើកអង្គចាស់នេះចំចាំពីប្រគុណព្រះអង្គហើយត្រង់ដែលព្រះចង់សពគ្រោះយើងចង់ឲ្យយើងត្រូវទៅឋានទៅរស់ ដូច្នេះយើងអរគុណអស់យើងធ្វើពិធីនេះចំចាំជារៀងរហូតយើងធ្វើរៀងរាល់ដើមខែដើម្បីចំចាំព្រះគុណព្រះអង្គកុំឲ្យភ្លេចព្រះគុណព្រះអង្គចាស់ព្រះសុគ្រីព្រមជាព្រះអង្គសង្ឃព្រះយើងអរគុណបាទនេះឯងដូច្នេះយើងថ្ងៃនេះយើងបានធ្វើពិធីលើកអង្គចាស់ទាំងអស់គ្នាយើងសង្ឃឹមថាថ្ងៃមួយយើងនឹងរស់ ហើយសង្ឃឹមថាថ្ងៃណាមួយព្រះគ្រីស្ទយើងមកយើងត្រូវស្លាប់ផងយើងទទួលជួបព្រះអង្គមុខទល់មុខផងដែរអរគុណព្រះអង្គយើងត្រូវជឿជាក់ក្នុងចិត្តយើងហើយសង្ឃឹមក្នុងចិត្តយើងថាយើងនឹងបានជួបព្រះអង្គចាស់ព្រះសុគ្រីមុខទល់មុខដូច្នេះថ្ងៃនេះយើងធ្វើពិធីលើកព្រះអង្គចាស់ទាំងអស់គ្នាសូមអរគុណព្រះជាម្ចាស់កំណត់ទទួលនេះទីនេះទាំងអស់គ្នាបាទ